ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលដីព្រៃកោងកាងតំបន់ឆ្នេរពយយមីត្រូវបានក្រុមការងារថ្នាក់ជាតិដឹកនាំដោយលោកនីផាលីអគ្គលេខាធិការគណៈកម្មាធិការអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាលោកឆៃសុគន្ធានិងលោកសុកសុខុមប្រធានអង្គការស្រាវជ្រាវកម្ពុជា CNRO រួមជាមួយមន្ត្រីក្រមថ្នាក់ជាតិបានចុះពិនិត្យតំបន់ឆ្នេរការចុះពិនិត្យបានធ្វើឡើងកាលពីព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2019ស្ថិតនៅភូមិរដ្ឋទី2ឃុំកែផុសស្រុកស្ទឹងហាវខេត្តបរសេនុដែលត្រូវគេកាប់បំផ្លាញដើម្បីទន្ទ្រានយកដីរបស់រដ្ឋការចុះពិនិត្យនេះទៀតសោតធ្វើឡើងបន្ទាប់ពីមានការរាយការណ៍ពីប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលថាព្រៃកោងកាងចំណុចពយយមីកំពុងត្រូវបានគម្រាមកំហែងកាប់ទន្ទ្រាននិងចាក់ដីលុបបាទដើម្បីដាំដំណាំផ្សេងផ្សេងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនតំបន់ព្រៃកោងកាងទាំងនេះគឺជាសម្បត្តិធនធានធម្មជាតិរបស់រដ្ឋនិងជាជម្រកជីវៈចម្រុះលោកនីផាលីអគ្គលេខាធិការគណៈកម្មាធិការតំបន់ឆ្នេរសមុទ្រកម្ពុជាបានមានប្រសាសន៍ថាលោកចុះមកគឺចំនួន2ទីតាំងទី1នៅចំណុចពយតាបារាំងលោកប្រកល់ទៅឲ្យគណៈកម្មការឯកភាពស្រុកព្រោះថានៅទីនោះមិនមានការចូលកាប់ទន្ទ្រានខុសច្បាប់និងទី2នៅពយយាយមីនេះគឺជាមានការចូលកាន់កាប់ព្រៃកោងកាងដោយខុសច្បាប់យើងនឹងប្រកល់ទៅឲ្យមន្ត្រីជំនាញជាមួយគ្នានោះលោកអគ្គលេខាធិការក៏បានថ្លែងថាក្នុងនាមលោកជាអាជ្ញាធរដែនដីសូមអំពាវនាវដល់ប្រជាពលរដ្ឋឲ្យជួយថែរក្សាសម្បត្តិជាតិរបស់យើងទាំងអស់គ្នាកុំឲ្យមានការបាត់បង់រួមមានដីព្រៃកោងកាងទាំងអស់នេះបាទគឺជាក្របពេជ្រមួយដ៏ធន់ដ៏ជាធនធានរបស់ជាតិយើងសម្រាប់ទៅថ្ងៃអនាគតបាទហើយនៅថ្ងៃអនាគតយើងនឹងអាចធ្វើជាតំបន់ទេសចរបាទប្រសិនបើនៅក្នុងខេត្តតំបន់ឆ្នេររបស់យើងទទួលរងនឹងការកាប់បំផ្លាញព្រៃកោងកាងទទួលរងនឹងការបំផ្លាញឆ្នេរគឺយើងមិនអាចធ្វើការអភិវឌ្ឍបានទេបាទអញ្ចឹងព័ត៌មាននេះគឺថាយើងមិនបាច់អត្ថាធិប្បាយវែងទេគឺថាក្រុមគណៈកម្មការបានចុះទៅព្រោះថាបានទទួលថាទីតាំងទាំងពីរនេះគឺត្រូវបានមានជនខិលខូចលួចកាប់ទន្ទ្រានដើម្បីយកដីរកឆ្នេរបាទចាក់ដីចូលរូបឆ្នេរអញ្ចឹងទៅបាទឥឡូវនេះគឺថាស្ថិតនៅក្រោមការពាររបស់មន្ត្រីរបស់យើងហើយយើងដូចលែងបារម្ភបាទប៉ុន្តែអ្នកស្រុកគាត់និយាយថាអញ្ចេះអ្នកស្រុកគាត់និយាយថាមកប្រកាសឲ្យប្រជាពលរដ្ឋទៅអីជួយផងបាទវាអត់ត្រូវពួកអស់លោកធ្វើការងារអីគេបាទអស់លោកធ្វើការងារអស់លោកត្រូវមកពិនិត្យមើលហើយតើឲ្យប្រជាពលរដ្ឋជួយហើយប្រជាពលរដ្ឋទៅជួយហ្មងបើសិនតែឯងអត់ដឹងលោកញាមកធ្វើមកឈូឆាយសិនអ្នកមានបាទផ្កាយបាទឋានៈខ្ពស់យសៈលុយកាក់ហើយប្រជាពលរដ្ឋទៅជួយជួយមិនកើតទេតើអស់លោកធ្វើខ្លួនឯងបាទហើយក្នុងនោះមានស្ថាប័នសាព័ត៌មានមួយចំនួនក៏គាត់ចុះផ្សាយហើយហ្នឹងហើយរឿងវាអញ្ចឹងមូលហេតុអីកើតឡើងរឿងអីហេតុអីបានមិនដឹងអាញាធរគុំខុតនឹងឯងបាទបាទវាគ្មានកើតឡើងថាមិនដឹងទេឡានដឹកដីទៅណាអាដឹងបាត់ហេតុទៅចាក់ឡៃនោះចាក់ដើម្បីអីធ្វើអីគេបាទដឹងបាត់អីអស់លោកទៅនិយាយថាឲ្យប្រជាពលរដ្ឋជួយផងវាអត់ត្រូវចឹងបង្កើតស្ថាប័នមួយនឹងដើម្បីអីដើម្បីឲ្យអស់លោកទៅគ្រប់គ្រងបើនិយាយឲ្យប្រជាពលរដ្ឋទៅជួយខុសស្រឡះហើយបាទបាទហ្នឹងហើយតែប៉ុតទៅប្រជាពលរដ្ឋគាត់អត់មានពេលវេលាតាមដានចឹងទេគាត់រកគាត់យកពេលវេលារកស៊ីចិញ្ចឹមគ្រួសារបាទហើយអស់លោកគេជួលរត់ជួលបានន័យថាលោកជាបុគ្គលិករបស់រត់អស់លោកត្រូវទៅចុះធ្វើការអស់លោកទៅអង្គុយតាក់ខ្លានៅក្នុងផ្ទះអស់លោកទៅអង្គុយក្នុងប៊ូរ៉ូខ្លាចចេញមកក្តៅត្រូវក្រៅអលីនេះហើយជាកំហុសរបស់អស់លោកខ្វះសមត្ថភាពចេញមកក្រៅអរគុណហើយដែលបានអស់លោកចេញមកតាន់នេះរឿងនេះបាទបើសិនជាចេញមកមិនតាន់គាត់ធ្វើផ្ទះឡើងធ្វើកញ្ចក់ធ្វើអីឡើងថ្មប៉ុណ្ណាណីបាទប៉ុន្តែវាអស់សំណោចមួយរឿងថាអ្នកស្រុកឆ្ងល់ថាហេតុអ្វីបានជាចាក់ដីអស់រាប់សិបឡានអត់មានអាជ្ញាធរទៅបាទរហូតដល់ពេលរៀបចំចិត្តកសាងបានឃើញអាជ្ញាធរទៅដល់តែអាហ្នឹងមួយមួយទៀតរាល់ការចាក់បេតុងបាទស្ទើរនឹងសឹងគ្រប់ខេត្តបាទចាក់អីចាក់ទៅចាក់ចិត្តចាប់ដើមហើយចាប់ដើមទៅខាត់អាហ្នឹងមូលហេតុអីការកសាងបានការអនុញ្ញាតមកពីណាសូយោដីខេតអចាក់ដីស្អីគេរ៉ែខេតបឋានខេត
ឬអីថាມັນដឹងពាក់ព័ន្ធនឹងជាមួយក្រសួងកសិកម្មជាកសិកម្មហ្នឹងហើយកសិកម្មរខមាញ់ហ្នឹងនេះសាដឹងរឿងទាំងអស់រឿងអីថាអស់លោកឲ្យប្រជាពលរដ្ឋទៅជួយມັນគ្រប់ត្រួតទេបាទមានតែអស់លោកខ្ជិលបាទនេះអ្នកស្រុកថាអស់លោកខ្ជិលចេញទៅក្រៅខ្លាយអលីព្រោះបាទព្រោះប្រជាពលរដ្ឋមិនស៊ីពាក់ខែរដ្ឋមិនស៊ីពាក់ខែរដ្ឋណាជាពលរដ្ឋទៅរកលុយបង់ពន្ធរដ្ឋវិញបាទឲ្យប្រាក់ខែលោកឲ្យលោកទៅធ្វើការឲ្យគាត់ហើយបែរជាលោកមិនជួយការពារដឹកនាំហើយដឹកនាំហើយនឹងអភិវឌ្ឍប្រទេសជាតិដើម្បីរៀបរដ្ឋាភិបាលដើម្បីការដឹកនាំប្រទេសជាតិបានរីកចម្រើនអស់លោកបែរជាឲ្យប្រជាពលរដ្ឋជួយទៅវិញបាទនឹងហើយទោះជាយ៉ាងណាក៏ដោយឥឡូវនេះក្រមការងារបានរៀបចំកិច្ចការទាំងអស់នេះដើម្បីប្តឹងទៅតុលាការដើម្បីរកអ្នកចាក់នឹងចាក់នឹងកាយយកវិញទៅហើយចាក់ដាក់ទូទៅបាទដកអាគ្រឿងចាក់នឹងប្រមាណនឹងដកចេញអស់មកហើយក្រុមហ៊ុនមួយណាទៅយកពីក្រុមហ៊ុននឹងយកទៅដល់ណាក៏ដោយឲ្យឈ្មោះក្រុមហ៊ុននឹងដាក់អុកញ៉ានឹងឈ្មោះស្អីអាយដាមនឹងឈ្មោះស្អីទៅយកពីផ្ទះគាត់មកអស់មកគ្រឿងចាក់នឹងបាទអានោះយើងមានសិទ្ធិបាទមកយើងជារដ្ឋយើងត្រូវការពីដីរដ្ឋហើយអ្នកដែលទៅបំផ្លាញចង់បានដីរដ្ឋត្រូវមានទោសទណ្ឌបាទមានអីខុសអស់លោកអត់ហ៊ានមូលហេតុអីអាចពាក់ព័ន្ធជាប្រព័ន្ធជាកញ្ចប់អីបាទហ្នឹងហើយតាមពិតទៅគេដឹងអ្នកទន្ទ្រានហ្នឹងគេថាអ្នកទន្ទ្រានដីព្រៃតែខ្លាំងជាងគេគឺមានឈ្មោះតាឈួនដែលគេស្គាល់ថាគាត់ជាតកែក្តាមទៀតបាទគេដឹងតែគេដឹងឈ្មោះតាហើយអីបានមិននាំគ្នាបក្រាតតាំងពីដើមទីកុំឲ្យគាត់ចូលចាក់ទៅហើយបាត់ហើយបាទចាក់លុបបាដីអាជាពិសេសអាតំបន់នេះគឺដីក្តាមឡើងពងត្រីឡើងត្រីទឹកសាបវាចូលហ៎បាទហើយដល់ពេលយកវាតវាតអស់ចឹងហើយចឹងទឹកវាជ្រាលទៅក្នុងសមុទ្រហើយមានត្រីទឹកសាបណាមកហូបទៀតមកបរិភោគអញ្ចឹងអាហារស្រុកខ្មែរມັນខ្វះມັນចឹងបាទខ្ញុំធ្លាប់ទៅថៃបាទគេមានកន្លែងចិញ្ចឹមហើយគេអត់មានទៅណាទៅកាប់ឆ្កាយកឲ្យទេបាទប្រជាពលរដ្ឋគេនៅតាមដងព្រៃនឹងរស់នៅបែបធម្មជាតិរបស់គេនឹងគឺគេដាំគេធ្វើស្អីស្អីនឹងរាប់សិបឆ្នាំរបស់គេគេដាក់ហើយគេចិញ្ចឹមវាទៀតណាក្នុងតាមដៃព្រៃនៃសមុទ្រណាអីហ្នឹងគឺគេអភិវឌ្ឍបានល្អបាទគេរក្សាការពារមិនមែនដូចអស់លោកនាំគ្នាពាត់យកជាសម្បត្តិរបស់ខ្លួនទេបាទនិយាយចំទៅគេអភិវឌ្ឍនៅក្នុងសហគមន៍របស់គេនឹងគឺប្រមាណ10គ្រួសារនឹងគឺនាំគ្នាធ្វើបាទគឺអភិវឌ្ឍមានស្អីចិញ្ចឹមសត្វសមុទ្រគ្រប់ប្រភេទបាទហើយទៅជាអីសហគមន៍ទេសចរទៀតអេកូឡូស៊ីទេសចរបាទឲ្យយើងចូលទៅមើលទស្សនាគេសប្បាយរីករាយហ្មងបាទមកទៅត្រជាក់លហឹមទឹកបាទទោះបីមេឃក្តៅយ៉ាងណាក៏មានព្រៃប្រក្សារបស់គេឯងនាំគ្នាកាប់ព្រៃអស់លីងបាទសក្តីតាមពិតទៅទស្សនវិជ្ជាដែលគេថតនេះគឺថាយើងស្ដាយណាស់ព្រៃកោងកាងហើយឆ្នេរដ៏ស្អាតបាទកន្លែងត្រីទឹកសាបចូលមករស់នៅបាទវាមិនដាច់ពូជមិនផុយពូជហើយរាប់សិបហិកតាបាទហើយមើលនរនេះចាក់ដីទលុបទៅដល់នៅនេះពយសមុទ្រទៀតឡើងទៅគេធ្វើរបៀបខ្វៀលអីពយយាយមីគេថាពយយាយបាទឃើញទេសត្វតែរឿងមួយមិនសមស្របទាំងអស់ឃើញទេចាក់ទៅបំពេញហ្មងទំថ្មីថ្មីនេះមិនមែនពយនឹងកើតឡើងយូរទេបាទអញ្ចឹងយើងដឹងហើយអ្វីដែលអស់លោកបាទអ្នកមានខុបខិតជាមួយមន្ត្រីធំធំនោះគឺនៅតែមានសង្ឃឹមថារាជរដ្ឋាភិបាលប្រើកណ្ដាប់ដៃដៃយ៉ាងរឹងមាំកំទឹកមន្ត្រីខូចខូចទាំងអស់ហ្នឹងឲ្យទៅអស់ទៅចូលគុកជួយខ្លះទៅបាទមិនទុកធ្វើអីទេនឹងហើយប្រសិនបើយើងដឹងមុខអ្នកទ្រានហើយវាអត់មានលទ្ធភាពអត់មានលទ្ធភាពធ្វើទៀតអានឹងប្រជាពលរដ្ឋគាត់អស់ជំនឿបាទកុំបន្ទោសគាត់គាត់ថាអត់កើតធ្វើមិនបើបំទន្ទ្រានប៉ុណ្ណឹងមនុស្សប៉ុណ្ណឹងហើយអត់ធ្វើផងហើយប្រជាពលរដ្ឋកាប់ឈើអាកញ្ញាកញ្ញូអីទាំងទួញមកដើមពីដើមចាប់គ្នាដាក់គុកអាដឹកទាំងឡានអត់មានចាប់អាណាសោះបាទហើយដល់ពេលមន្ត្រីយោធាកងរាជរដ្ឋាភិបាលមួយចំនួនបាទហើយមន្ត្រីពាក់ព័ន្ធព្រៃឈើធំធំមួយចំនួនខ្លះជាអង្គញាអលីងចម្លងប្រហែលឆ្នាំសោះមានលុយមិនហៅអូតាមអីគេលឿនមែនឡើងជាអង្គញាឡើងជាអាដាមណែគេឆ្ងល់ទៅវាជារឿងមួយគូឲ្យគិតគូឡើងវិញមិនជារឿងធម្មនុញ្ញទេធម្មតាបាទ